ព្រះសិទ្ធិមនុស្សបានឲ្យដឹងថាមនុស្សជាង400នាក់ត្រូវបានឃាត់ខ្លួនអំឡុងព្រឹត្តិការណ៍ប្រមូលផ្តុំនៅតាមទីក្រុងសារ៉បចំនួន32ទូទាំងប្រទេសរុស្ស៊ីក្រោយការស្លាប់របស់លោក Alexei Navalny ដែលជាគូប្រជែងលេចធ្លោជាងគេបំផុតរបស់ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin នេះបាទតាមការជិញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នាថ្ងៃអាទិត្យទី18ខែកុម្ភៈឆ្នាំ2024អញ្ញាធិពនធានីគេរុស្ស៊ីបានឲ្យដឹងការពេលថ្ងៃសៅរ៍ថាលោក Navalny មានអាយុ47ឆ្នាំបានសំឡប់បាត់បង់សមរម្យរួចទទួលមរណភាពតែម្ដងកាលពីថ្ងៃសុកសប្តាហ៍នេះក្រោយដើរហាត់ប្រានក្នុងពន្ធរិគាមួយកន្លែងនៅតំបន់អតិចជាទីដែលរុកលោកកំពុងអនុវត្តទូជប៉ុនធនីគារយៈពេលសារ៉ាប់ទាំងអស់3ទសវត្ស ក្រុមគ្រូពេទ្យបានព្យាយាមជួយដែរតែมันអាចសង្គ្រោះជីវិតលោកបានមូលហេតុជាលក្ខនិកាស្លាប់មិនទាន់ត្រូវបានបញ្ជាក់នៅឡើយនោះទេខណៈគណៈកម្មាធិការស៊ើបអង្កេតមួយរបស់រុស្ស៊ីថាខ្លួនបានបើកការស៊ើបអង្កេតហើយក្រុម OVD Info ដែលអេរិកាពីស្ថានភាពសេរីភាពនៃការជួបជុំប្រមូលផ្ដុំក្នុងប្រទេសរុស្ស៊ីបានអះអាងថាការខាត់ខ្លួនចរើនជាងគេគឺត្រូវបានធ្វើឡើងនៅក្នុង Tikhron Street Penz Tabak នៃ អារ៉ាត់ធានីមុស្គូជាទីដែលលោក Navadi មានអ្នកគាំទ្រច្រើនបើតាមប្រភពដដែលមនុស្សយ៉ាងហោចជាង200អ្នកត្រូវបានឃាត់ខ្លួននៅក្នុងទីក្រុង Street Peterburg វាគឺជាការឃាត់ខ្លួនមនុស្សច្រើនបំផុតអំឡុងព្រឹត្តិការណ៍បែបពណ៌នយោបាយនៅប្រទេសរុស្ស៊ីគិតចាប់តាំងពីខែកញ្ញាឆ្នាំ2022មកជាពេលដែលមនុស្សជាង1300អ្នកត្រូវបានឃាត់ខ្លួនអំឡុងបាតកម្មប្រឆាំងការកេងកងតបបំរងដែលបានបញ្ជូនទៅធ្វើ អង្គក្រឹត្យនៅអ៊ុយក្រែនក៏បញ្ជាក់ថាមរណភាពរបស់លោកណាវ៉ាល់នីឌីប៉េនីបានធ្វើឲ្យក្រុមប្រឆាំងនៃរុស្ស៊ីត្រូវបាត់បង់មេដឹកនាំដែលលេចធ្លោបំផុតរបស់ខ្លួនស្របពេលដែលប្រធានាធិបតីរុស្ស៊ីលោកប្លាឌីមពូទីនកំពុងត្រៀមលក្ខណៈសម្រាប់ការបោះឆ្នោតសកលនាខែមីនាខាងមុខ។តាមវិធីនេះឧបត្ថម្ភដោយវិឡាអូគីដេ។